បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីរាប់អានប្រហ្វិនបើមិនមានការកែប្រែស្ថានភាពណាមួយទេនៅថ្ងៃទី11ឬ12សភាធម្មនុញ្ញថៃប្រកាសពីលទ្ធផលនៃបណ្ដឹងលើលោកភិតថាលឹមចរិនរដ្ឋថៃនោះដូចនេះសភាថៃនឹងធ្វើការបោះឆ្នោតសម្រេចជ្រើសរើសនាយករដ្ឋមន្ត្រីថៃលើកទី30របស់ខ្លួនហើយ បងប្អូនលោកហ្វ្រីតថាថាវិហ្វិនក៏ជាបេក្ខភាពនាយករដ្ឋមន្ត្រីថៃម្នាក់ដែរដែលស្ថិតនៅក្នុងលំដាប់ទី2បន្ទាប់ពីលោកភិតថាលឹមចរិនរដ្ឋដូចនេះប្រហ្វិនបើសភាធម្មនុញ្ញថៃកំណត់ថាលោកភិតថាពិតជាមានកំហុសនោះបេក្ខភាពនាយករដ្ឋមន្ត្រីដែលមកពីបកភឿថៃលោកហ្វ្រីតថាថាវិហ្វិនគឺជាជម្រើសទី1ដើម្បីត្រៀមធ្វើជានាយករដ្ឋមន្ត្រីថៃលើកទី30 ថ្ងៃនេះក្រុមការងារយើងនឹងលើកពីជីវប្រវត្តិខ្លះៗរបស់បេក្ខជននាយករដ្ឋមន្ត្រីថៃមកពីបកភឿថៃគឺលោកហ្វ្រីតថាថាវិហ្វិនថាតើដំណើរជីវិតរបស់គាត់យ៉ាងដូចម្តេចដែរជីវិតដំបូងនឹងការអប់រំលោកហ្វ្រីតថាថាវិហ្វិនកើតនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1963 នៅឯទីក្រុងបាងកកប្រទេសថៃលោកជាកូនប្រុសតែម្នាក់របស់លោកអាំណយថាវិហ្វិននិងលោកស្រីឈតឈកជូតត្រកុលដែលលោកហ្វ្រីតថាថាវិហ្វិនបានបញ្ចប់ថ្នាក់អនុបណ្ឌិតគ្រប់គ្រងធុរកិច្ច MBA ផ្នែកហិរញ្ញវត្ថុពីសាកលវិទ្យាល័យ Claremont Graduate របស់សហរដ្ឋអាមេរិក ពីនិច្ចកម្មបន្ទាប់ពីបញ្ចប់ការសិក្សានៅឆ្នាំ 1986 ហើយលោកក៏បានក្លាយជាជំនួយការអ្នកគ្រប់គ្រងផ្នែកផលិតនៅឯ Procter & Gamble អស់រយៈពេល 4 ឆ្នាំក្រោយមកគាត់បានសហការបង្កើតក្រុមហ៊ុន Sunfiri នៅឆ្នាំ 1988 ហើយក៏បានក្លាយជាក្រុមហ៊ុនអភិវឌ្ឍ អាចលនៈទ្របដ៏ធំបំផុតមួយនៅក្នុងប្រទេសថៃទំនួលខុសត្រូវចម្បងរបស់គាត់រួមមានការធ្វើផែនការយុទ្ធសាស្ត្រការគ្រប់គ្រងនិងការជំរុញអាជីវកម្មដែលកំពុងរីកចម្រើនរបស់ក្រុមហ៊ុនក្រោមការដឹកនាំរបស់គាត់ក្រុមហ៊ុនបានបង្កើតគម្រោងលំនៅឋានជាង 400 កន្លែងដែលផ្ដល់នូវការរស់នៅប្រកបដោយគុណភាពខ្ពស់ដល់ប្រជាជនជាង 30,000 គ្រួសារនៅក្នុងប្រទេសថៃហើយក៏នៅតែបន្តរីកសាយរហូតមកដល់ពេលបច្ចុប្បន្ននៅឆ្នាំ 2020 គាត់ក៏បានទិញភាគហ៊ុន 15% នៅក្នុងក្រុមហ៊ុន Xpring Capital Public Company Limited ដោយសារការគ្រប់គ្រងរបស់លោកហ្វ្រីតថាក្រុមហ៊ុន Sunfiri ក៏នៅតែបន្តរីកចម្រើនសូម្បីតែក្នុងអំឡុងពេលនៃជំងឺរាតត្បាត COVID-19 ក៏ដោយដោយសារតែច្បាប់បោះឆ្នោតរបស់ប្រទេសថៃលោកហ្វ្រីតថាមិនអាចគ្រប់គ្រងឬមានហ៊ុននៅក្នុងក្រុមហ៊ុនណាមួយបានទេដោយសារតែហេតុនេះហើយទើបគាត់បានផ្ទេរភាគហ៊ុនទាំងអស់របស់គាត់ទៅឲ្យកូនស្រីរបស់គាត់ឈ្មោះ Chanada Thavifin រួមទាំងភាគហ៊ុនរបស់គាត់នៅក្នុង Sunfiri ផងដែរដែលមានចំនួន 4.4% នៃក្រុមហ៊ុននៅថ្ងៃទី 8 ខែមីនាឆ្នាំ 2023 ចំណុចនេះការផ្ទេរភាគហ៊ុនទៅឲ្យកូនឬក៏ឲ្យអ្នកដែលជាសមាជិកជិតស្និទ្ធរបស់យើងគឺជាចំណុចសំខាន់ដើម្បីជៀសវាងពីបណ្ដឹងរបស់គណៈកម្មការរៀបចំការបោះឆ្នោតករណីដូចលោកភីថាក៏បានផ្ទេរដូចគ្នាប៉ុន្តែមានមូលហេតុនៅពីក្រោយអាចថាលោកទេយឺតពេលឬក៏យ៉ាងម៉េចមិនដឹងទើបធ្វើឲ្យលោកជាប់បណ្ដឹងរបស់សភាធម្មនុញ្ញថៃ មកអាចិកនយោបាយរបស់លោកវិញលោកហ្វ្រីតថាថាវិហ្វិននៅឆ្នាំ2023លោកបានប្រកាសថាលោកនឹងស្វែងរកសមាជិកភាពជាមួយនឹងគណៈបកព្រះថៃក្នុងអំឡុងការបោះឆ្នោតទូទៅនៅឆ្នាំ2023លោកត្រូវបានជ្រើសរើសជាបេក្ខជននាយករដ្ឋមន្ត្រីតែម្ដងមួយក្នុងចំណោមបេក្ខជននាយករដ្ឋមន្ត្រីទាំង3របស់គណៈបកព្រះថៃនៅថ្ងៃទី5ខែមេសាឆ្នាំ2023 នៅក្នុងការស្ទង់មតិដំបូងៗគាត់ឈរនៅក្នុងលំដាប់ក្រោយបេក្ខភាពសមាជិក
ខណៈបកភឿថៃម្នាក់ទៀតគឺអ្នកនាងផែថងថានហ្វីនវត្រាដែលជាកូនរបស់លោកថាហ្វីនោះ កាលពីពាក់កណ្ដាលខែមេសា លោកបានថ្លែងសន្ទរកថាមួយនៅមុនការរៀបចំការបោះឆ្នោតនោះ ដោយលោកបាននិយាយថា ភឿថៃនឹងមិនបង្កើតក្រុមចម្រុះជាមួយគណៈបកបាឡាំងប្រជារដ្ឋនិងគណៈបកយូណៃធីថៃនេសិនទេដោយសារពួកគេជាប់ពាក់ព័ន្ធក្នុងរដ្ឋប្រហារនាឆ្នាំ 2014 បន្ទាប់ពីការបោះឆ្នោតកាលពីថ្ងៃទី 14 ខែឧសភាមកគណៈបកភឿថៃបានទទួលអាសនៈច្រើនជាងគេលំដាប់ទី 2 ឈរនៅពីក្រោយគណៈបកចលនាឆ្ពោះទៅមុខរបស់លោកភិតថាលឹមចរើនរដ្ឋ ហើយទីបំផុតពួកគេក៏បានបង្កើតសម្ព័ន្ធភាពជាមួយគ្នារួមនឹងគណៈបកចម្រុះចំនួន 6 ផ្សេងទៀតទោះជាយ៉ាងណាក៏ដោយបន្ទាប់ពីលោកភិតថាបានបរាជ័យក្នុងការបោះឆ្នោតដោយទទួលបានសម្លេងមិនគ្រប់គ្រាន់នោះក្នុងការបោះឆ្នោតសភាទាំងជុំទី 1 និងជុំទី 2 ពេលនេះសម្រាប់ជុំទី 3ដែលអាចប្រព្រឹត្តទៅនៅថ្ងៃទី18-19ខែសីហាខាងមុខលោកហ្វ្រីតថាថាវីហ្វិនគឺជាបេក្ខជនដែលមានឱកាសច្រើនជាងគេ ក្នុងករណីដែលថាសភាធម្មនុញ្ញរកឃើញថាលោកភិតថាពិតជាមានកំហុសពិតប្រាកដមែន បងប្អូនលោកហ្វ្រីតថាថាវីហ្វិនគឺជាអ្នកគាំទ្រដ៏ខ្លាំងក្លាមួយដែរដល់ដឹកនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនហ្វីនវត្រាដែលត្រូវបានទម្លាក់ចេញពីរដ្ឋប្រហារក្នុងឆ្នាំ 2006 ក្នុងឆ្នាំ 2010 គាត់បានពាក់អាវក្រហមដែលមានរូបលោកថាក់ស៊ីនបន្ទាប់ពីត្រូវបានជ្រើសរើសជាប្រធានក្រុមបាល់ទាត់របស់ក្លឹប Royal Bangkok Polo លោកក៏បានរិះគន់ចំចំលើលោកនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទ្រាផងដែរចំពោះការដោះស្រាយជំងឺរាតត្បាត COVID-19 នៅក្នុងប្រទេសថៃថាមិនបានដិតដល់និងគាំទ្រការតវ៉ាគាំទ្រលទ្ធិប្រជាធិបតេយ្យកាលពីឆ្នាំ 2021-22 យ៉ាងខ្លាំងក្លាផងដែរ ចំណែកឯជីវិតឯកជនរបស់លោកបានរៀបការជាមួយលោកស្រីវិជ្ជបណ្ឌិតផាភីឡៃថាវីហ្វិនដែលជាអ្នកឯកទេសខាងថ្នាំប្រឆាំងភាពចាស់ជាមួយនឹងលោកស្រីវិជ្ជបណ្ឌិតផាភីឡៃលោកបានបង្កើតកូនចំនួន 3នាក់ដែលក្នុងនោះកូនប្រុសពីរនាក់មានឈ្មោះថាណាផាតថាភីហ្វិននិងវ៉ារ៉ាត់ថាវីហ្វិនរីឯកូនស្រីរបស់លោកឈ្មោះថាឆានន្ដាថាវីហ្វិនបាទសូមអរគុណបងប្អូន